បាទបងប្អូននេះគឺសកម្មភាពខ្លួនក៏កំពុងស៊ីចំណៃបាទនេះបាទវារៀងតិចដែររៀងរីរាយតែវាធំធំដោយសារវាទលីណាតែពេលអញ្ចឹងវាធំយើងមើលមិនស្អាតឃើញដោយសារវាតូចតោណានេះកងកងយាអង្គយាចវាកំពុងឡើងស៊ីចំណៃល្អអានេះត្រង់នេះវារៀងតិចឯងស៊ីយ៉ាងណៃរៀងមិនសូវកើតទឹកបើអសិនជាច្រើនកើតទឹកខ្លាំង